Det her er Living Hope Center i Kambodja. I samarbejde med den lokale kirke, Church of Siem Reap, har Dansk Luthersk Mission bygget centret. Hver dag kommer mange børn og unge, hvor de lærer engelsk og hører om Jesus. Se med her og hør et vidnesbyrd fra en, der kommer på centret og har lært at hækle. My name is Nari. I'm 16 years old. រងថ្ងៃរស់នៅមួយបងស្រីមានកូនម្នាក់នៅមួយគាត់សប្បាយហើយដូចម៉ាក់ទី2ដែលថាម៉ាក់គាត់ទៅនៅមួយប៉ាខ្ញុំនៅមួយបងស្រីនៅរៀនបាក់រឿងលុយដែលថានៅទីនេះមានការបង្ហាត់ភាសាអង់គ្លេសបានយ៉ាងល្អទី1ចង់បង្កើតស្នាដៃឲ្យខ្លួនឯងហើយរកលុយផងចង់ខ្លាចជាអ្នកលក់កៅអៅការរៀនពីព្រះគម្ពីរគឺជាការល្អនៅពេលអានព្រះគម្ពីរមានអារម្មណ៍ថាធូរស្រាលនៅពេលបានអានគម្ពីរហើយអធិដ្ឋានដល់ទ្រង់បាយ